លោកជំទាវពុំចន្ទនីអញ្ជើញជាអធិបតីសន្និបាតសាខាកាកបាទក្រហមកម្ពុជាខេត្តស្វាយរៀងអាណត្តិទី6នៅព្រឹកថ្ងៃទី11ខែមីនាឆ្នាំ2025នេះសាខាកាកបាទក្រហមកម្ពុជាខេត្តស្វាយរៀងបានរៀបចំសន្និបាតសាខាអាណត្តិទី6ឆ្នាំ2025-2030ក្រោមអធិបតីភាពលោកជំទាវពុំចន្ទនីអគ្គលេខាធិការកាកបាទក្រហមកម្ពុជានិងមានការអញ្ជើញចូលរួមពីលោកជំទាវដួងវណ្ណាប្រធានកិត្តិយសសាខាឯកឧត្តមម៉ែនវិបុលប្រធានគណៈកម្មាធិការសាខាអាណត្តិទី5និងជាប្រធានអង្គសន្និបាតព្រមទាំងគណៈកិត្តិយសសមាជិកសមាជិកាពេញសិទ្ធិមន្ត្រីបច្ចេកទេសទីស្នាក់ការកណ្ដាលក្រុមប្រតិបត្តិសាខាយុវជនកាកបាទក្រហមកម្ពុជាសហភាពសហព័ន្ធយុវជនកម្ពុជាអ្នកស្ម័គ្រចិត្តកាកបាទក្រហមកម្ពុជាអ្នកសង្កេតការតាមមន្ទីរអង្គភាពនានាភ្ញៀវកិត្តិយសនិងអាជីវករសរុបចំនួន270នាក់ក្នុងនោះមានសមាជិកពេញសិទ្ធិបោះឆ្នោតចំនួន69នាក់សន្និបាតនេះបានប្រព្រឹត្តទៅនៅអគារសន្និបាតគុជស្វាយព្រៃសង្កាត់សង្ខ័រក្រុងស្វាយរៀងដោយអនុវត្តនូវរវិវិរៈសំខាន់ដូចខាងក្រោមមួយពិនិត្យអនុម័តរបាយការណ៍សកម្មភាពការងារក្នុងអាណត្តិទី5ផែនការទិសដៅអាណត្តិទី6ឆ្នាំ2025-2030ពីពិនិត្យនិងអនុម័តរបាយការណ៍ហិរញ្ញវត្ថុក្នុងអាណត្តិទី5ផែនការទិសដៅអនុវត្តអាណត្តិទី6ឆ្នាំ2025-2030 3បោះឆ្នោតជ្រើសរើសគណៈកម្មាធិការសាខាអាណត្តិទី6អង្គសន្និបាតសាខាបានបោះឆ្នោតជ្រើសរើសសមាជិកភាពគណៈកម្មាធិការសាខាអាណត្តិទី6ដែលមានសមាជិកភាព15នាក់ស្ត្រី3នាក់ដោយលទ្ធផលសម្លេងគាំទ្រ69សម្លេងលើ69សម្លេងអនុវត្តតាមនីតិវិធីនិងយោងកំណត់ហេតុកិច្ចប្រជុំលើកទី1នៃគណៈកម្មាធិការសាខាអាណត្តិទី6សម្រាប់ឯកភាពគ្នាជាឯកច្ឆន្ទជ្រើសរើសឯកឧត្តមពេញពោសាជាប្រធានគណៈកម្មាធិការសាខាឯកឧត្តមហេពិសិដ្ឋអនុប្រធានគណៈកម្មាធិការសាខាលោកជំទាវហៅច័ន្ទស្រីទី2ចៅភិរុនអនុប្រធានគណៈកម្មាធិការសាខាលោកជំទាវពើសុភាពហេរញ្ញិកគណៈកម្មាធិការសាខាលោកជំទាវភូមិសារីជាលេខាធិការគណៈកម្មាធិការសាខាក្នុងឱកាសនោះដែរអង្គសន្និបាតបានប្រកាសសេចក្តីតែងតាំងប្រធានអនុប្រធានកិត្តិយសសាខាអាណត្តិទី6របស់សម្ដេចគតិប្រិបណ្ឌិតប៊ុន អរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាបានចាត់តាំងលោកជំទាវដួងវណ្ណាជាប្រធានកិត្តិយសសាខានិងឯកឧត្តមម៉ែនវិបុលរួមជាមួយអនុប្រធានកិត្តិយសចំនួន23រូបទៀតបន្ទាប់ពីប្រគល់សេចក្តីសម្រេចស្តីពីការតែងតាំងគណៈកិត្តិយសសាខាជូនលោកជំទាវដួងវណ្ណាប្រធានកិត្តិយសសាខានិងប្រគល់ត្រាជូនឯកឧត្តមពេញពោសាប្រធានគណៈកម្មាធិការសាខាអាណត្តិទី6រួចមកលោកជំទាវពុំចន្ទនីអគ្គលេខាធិការកាកបាទក្រហមកម្ពុជាបានអានសេចក្តីថ្លែងការណ៍របស់សម្ដេចគតិប្រិបណ្ឌិតប៊ុន អរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាដែលបានចូលរួមអបអរសាទរនិងប្រកាសគាំទ្រព្រមទាំងទទួលស្គាល់គណៈកិត្តិយសសមាជិកភាពគណៈកម្មាធិការសាខាទាំង15រូបដែលទទួលបាននូវទំនុកចិត្តពីអង្គសន្និបាតកាកបាទក្រហមកម្ពុជាខេត្តស្វាយរៀងអាណត្តិទី6ក្នុងឱកាសនោះដែរក្នុងនាមគណៈកម្មាធិការសាខាអាណត្តិទី6ឯកឧត្តមពេញពោសាបានធ្វើការបដិញ្ញាចិត្តដូចខាងក្រោមប្រកាន់ខ្ជាប់នូវគោលការណ៍គ្រឹះទាំង7នៃចលនាអន្តរជាតិកាកបាទក្រហមអន្តរជាតិក្រហមយកចិត្តទុកដាក់ប្រតិបត្តិតាមគោលការណ៍ណែនាំរបស់កាកបាទក្រហមកម្ពុជារក្សាឯកភាពផ្ទៃក្នុងជួរគណៈកម្មាធិការសាខានិងទទួលយកការប្រឹក្សាជាមួយគណៈកិត្តិយសសាខាដឹកនាំតម្រង់ទិសក្រុមប្រតិបត្តិសាខាឲ្យអនុវត្តបានល្អនូវភារកិច្ចស្របតាមយុទ្ធសាស្ត្រកាកបាទក្រហមកម្ពុជាយកចិត្តទុកដាក់បន្តការងារពង្រឹងនិងពង្រីកបណ្ដាញអ្នកស្ម័គ្រចិត្តនៅមូលដ្ឋានយ៉ាងហោចក្នុងមួយភូមិ2នាក់យកចិត្តទុកដាក់ពង្រឹងនិងពង្រីកសកម្មភាពយុវជនកាកបាទក្រហមកម្ពុជានៅគ្រឹះស្ថានសិក្សាជាគំរូល្អក្នុងការងារមនុស្សធម៌ដល់គ្រឹះស្ថានសិក្សានិងសង្គមបន្តសហការល្អជាមួយអាជ្ញាធរគ្រប់ថ្នាក់ស្ថាប័នមន្ទីរអង្គភាពអង្គការជាតិអន្តរជាតិក្នុងបុព្វហេតុមនុស្សធម៌ប្រមូលផ្ដុំកម្លាំងដើម្បីរួមចំណែកកាត់បន្ថយទុក្ខលំបាករបស់ជនងាយរងគ្រោះនិងរងគ្រោះមហន្តរាយចុងបញ្ចប់នៃសន្និបាតនេះដែរលោកជំទាវពុំចន្ទនីអគ្គលេខាធិការបានបន្តកិច្ចប្រជុំតម្រង់ទិសជាមួយសមាជិកសមាជិកាគណៈកម្មាធិការសាខាអាណត្តិទី6និងអនុសាខាទាំង8ក្រុងស្រុកដើម្បីជួយដល់ប្រជាពលរដ្ឋរងគ្រោះនិងងាយរងគ្រោះបំផុតឲ្យបានកាន់តែប្រសើរជាងមុននិងទាន់ពេលវេលា